មន្ត្រីនៃអគ្គនាយកដ្ឋាននាយកមូលបត្រកម្ពុជាបានធ្វើការអំពាវនាវដល់ប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្ននិងត្រិះរិះពិចារណាឲ្យបានល្អិតល្អន់ចំពោះការឆបោកប្រាក់តាមប្រព័ន្ធបច្ចេកវិទ្យាក្រោមរូបភាពការដាក់ប្រាក់វិនិយោគលើវិស័យមូលបត្រលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនក្នុងសិក្ខាសាលាស្តីពីការគាំពារវិនិយោគិននិងការពង្រីកការអនុវត្តច្បាប់ក្នុងវិស័យមូលបត្រកម្ពុជានាព្រឹកថ្ងៃទី20ខែសីហាលោកស៊ូសុជាតិមានប្រសាសន៍ថាបច្ចុប្បន្ននេះបច្ចេកវិទ្យាកំពុងមានការវិវត្តរីកចម្រើនទៅមុខឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃទន្ទឹមនឹងនោះក៏មានជនខិលខូចមួយចំនួនយកបច្ចេកវិទ្យាបោកប្រាស់ប្រជាពលរដ្ឋតាមរយៈបណ្ដាញសង្គមនិងប្រើប្រាស់ប្រព័ន្ធផ្សេងៗដើម្បីគៀងគរពលរដ្ឋដាក់ប្រាក់លើការវិនិយោគដោយចំណេញបានការប្រាក់ខ្ពស់ត្រឡប់មកវិញពាក់ព័ន្ធនឹងបញ្ហានេះលោកក៏បានណែនាំអាជ្ញាធរមានសមត្ថកិច្ចបន្តជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយនិងស្រាវជ្រាវរកជនបោកប្រាស់ទាំងនោះមកទទួលទោសមុខច្បាប់ជាមួយគ្នានោះប្រជាពលរដ្ឋក៏ត្រូវបង្កើនការប្រុងប្រយ័ត្នគិតពិចារណាឲ្យបានខ្ពស់មុនសម្រេចចិត្តដាក់ប្រាក់វិនិយោគជៀសវាងការចាញ់បោកគេលោកអគ្គនាយកគូសបញ្ជាក់ថាគណៈកម្មាធិការមូលបត្រកម្ពុជាមានតួនាទីជានាយកតកមូលបត្រដែលគ្រប់គ្រងនិងត្រួតពិនិត្យរាល់សកម្មភាពនានាពាក់ព័ន្ធលើវិស័យមូលបត្រនៅកម្ពុជាហើយមានគោលដៅការពារផលប្រយោជន៍សាធារណជននិងទប់ស្កាត់រាល់អំពើសកម្មភាពបោកប្រាស់តាមរូបភាពពីក្រុមហ៊ុនពិសេសគឺរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងសង្គមតាមរយៈការគៀងគរមូលធនពីសាធារណជនឬអ្នកវិនិយោគមូលបត្រដើម្បីឆ្លើយតបទៅនឹងតម្រូវការវិនិយោគនៅកម្ពុជាក្នុងនោះដែរលោកវ័យសំណាងអភិបាលខេត្តតាកែវបានចាត់ទុកអង្គសិក្ខាសាលានេះពិតជាមានសារៈសំខាន់ដល់អាជ្ញាធររួមនឹងមន្ត្រីពាក់ព័ន្ធទាំងអស់ដើម្បីរួមគ្នាទប់ស្កាត់និងលើកកម្ពស់ការយល់ដឹងកាន់តែស៊ីជម្រៅពាក់ព័ន្ធនឹងផលប្រយោជន៍ទីផ្សារមូលបត្រការបោះផ្សាយលក់មូលបត្រជាសាធារណៈ